នេះជាសម័យកាលដើមដំបូងនៃប្រទេសកម្ពុជាដែលយើងហៅថាជាសម័យកាលបូរេប្រវត្តិសម័យបូរេប្រវត្តិជាសម័យដែលយូរលង់ណាស់មកហើយដែលប្រវត្តិសាស្ត្រពុំអាចនឹងកត់ត្រាទុកបានគេអាចសន្និដ្ឋានបានថាក្នុងសម័យនោះមនុស្សមានការរស់នៅយ៉ាងណាអាស្រ័យដោយសំអាងទៅលើកំណាយនិងដំណែលដែលរកឃើញសពថ្ងៃនៅស្ថានីយ៍បូរេប្រវត្តិសំរោងសែនក្នុងខេត្តកំពង់ឆ្នាំងអន្លង់ផ្ដៅខាងអាគ្នេយ៍នៃសំរោងសែនប្រមាណជា30គីឡូម៉ែត្រមលូព្រៃក្នុងខេត្តព្រះវិហារសម័យបូរេប្រវត្តិនៃកម្ពុជាយើងដែលបានចាប់ផ្ដើមឡើងក្នុងយុគកថ្មរលីងមកទល់នឹងសតវត្សទី1នៃគ្រិស្តសករាជមានថេរកាលប្រហែលជា20ប្លាយសតវត្សជីវភាពនៅកម្ពុជាក្នុងសម័យបូរេប្រវត្តិបណ្ដាមហាជនជនជាតិដែលតមកដល់សពថ្ងៃហៅខ្មែរយើងនេះជាជនជាតិដែលបានមកតាំងនៅជ្រោយឥណ្ឌូចិនមុនគេបងអស់ហើយជនជាតិយួនថៃនិងភូមាទើបនឹងមកតាំងនៅជ្រោយឥណ្ឌូចិននេះក្នុងរវាងសតវត្សទី13ទេគឺមកនៅក្រោយខ្មែរយើងច្រើនសហស្រវត្សណាស់ជនជាតិខ្មែរសម័យនោះមានមាឌមាំមុខជ្រុងឆ្អឹងចិញ្ចើមខ្ពស់ជនជាតិខ្មែរចំនួននោះធ្វើគ្រឿងឧបករណ៍ផ្សេងៗពីថ្មឆ្អឹងដីឥដ្ឋលង្ហិនដែកគេយកថ្មធ្វើជាពូថៅញញួរពន្លាក់ប្រដាប់រុះគេយកឆ្អឹងធ្វើផ្លែព្រួញផ្លែច្បូកផ្លែសន្ទូចផ្លែកណ្ដៀវគេយកដីឥដ្ឋធ្វើជាក្អមឆ្នាំងប្រកបដោយក្បូរក្បាច់យ៉ាងល្អចំណែកវត្ថុធ្វើពីលង្ហិននិងដែកពំសើសម្បូរនោះទេគេធ្វើកៃត្បាញសម្រាប់ត្បាញសំពត់អំបោះចំណែកឯលំនៅឋានវិញគេសង់ផ្ទះពីឈើ
ពស់ពីដីដើម្បីចិញ្ចឹមជីវិតគេដាំស្រូវនៅក្បែរផ្ទះគេចិញ្ចឹមសត្វដូចជាជ្រូកគោក្របីគេធ្វើការប្រមាញ់និងការនេសាទត្រីអ្នកស្រុកជឿខ្មោចអ្នកតាកាលណាមនុស្សស្លាប់គេយកសពទៅកប់មកក្នុងអំឡុងសតវត្សទី1នៃគ្រិស្តសករាជខ្មែរយើងបានទទួលឥទ្ធិពលពីឥណ្ឌាយ៉ាងខ្លាំងដោយធ្លាប់មានការតាក់ទងនឹងឥណ្ឌានេះជាយូរអង្វែងណាស់មកហើយភាគច្រើននៃជនជាតិឥណ្ឌាទាំងនោះបានចាកចេញពីប្រទេសរបស់ខ្លួនមកកាន់បរទេសច្រើនមានគោលបំណងខាងសេដ្ឋកិច្ចក្រោយពីបានចេញរកមាសនៅអាស៊ីភាគកណ្តាលនិងអឺរ៉ុបភាគខាងត្បូងមកជនទាំងនោះក៏បានចូលមកជ្រោយឥណ្ឌូចិនដោយបាននាំទាំងអរិយធម៌របស់ខ្លួនមកផងគឺនៅពេលនោះហើយដែលប្រទេសខ្មែរបានចាប់ដើមចូលក្នុងប្រវត្តិការបានអត្ថបទនេះក៏បានបញ្ចប់ត្រឹមនេះនេះហើយជាដើមកំណើតខ្មែរយើងដែលចាប់ផ្ដើមមានប្រវត្តិសាស្ត្រព្រោះថាសម័យបុរេប្រវត្តិគឺជាសម័យដើមដំបូងរបស់ខ្មែរសូមមេត្តាខន្តីអភ័យទោសបើសិនជាមានកំហុសឆ្គងនៅក្នុងការអត្ថាធិប្បាយសូមអរគុណពុកម៉ែបងប្អូនដែលបានចំណាយពេលនៅក្នុងការតាមដានស្ដាប់ជាចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនឲ្យប្រកបការងារអ្វីបានសម្រេចដូចបំណងហើយសូមឲ្យមានសុខភាពល្អគ្រប់ពេលវេលាធ្វើដំណើរទៅទីណាប្រកបដោយសុវត្ថិភាពសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតពីខ្ញុំបាទសូមអរគុណនិងសូមគោរពលា Thank you.